الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. هتانا تيان ويباتس أي تبيه كون لو هرمان لاني تي من طاقة عمد كاي هم مرين كيبا بروار نبي محمد صلى الله عليه وسلم تدرم كتاب روضة الأنوار في سيرة النبي المختار تن តែថាប់ឡាយើមិនមេរៀនតែកែតឡៅគឺកែហុំនិយាយមិនរឿងខំផងមកជាគិនញូជជែកហងនប៊ីមហម្មាត់សល្លឡោអាឡៃវ៉ាសឡាំទីពូតាវ៉ាកាគឺរឿងអាបាហទីវហតៃមងតៃម៉ាណាញូឡែផងមកជាគិននិងផងញូឆ្ងល់ផងញូចម្លែកហើយពីឡៃNabi Muhammad sallallahu alaihi wasallam da'wah dan kan lai Allah subhanahu wa ta'ala akan bahadiu atai meng entai nam yaran tiha gai ni insyaallah tai tam ka hong leung ti to khong phom musyrikin nyu jumlaik nyu phlaik nan keu geung risalah Nabi Muhammad sallallahu alaihi wasallamរឿងវ៉ាហីអល់ឡោះស៊ុបហានហូវតាអាឡាទីងោណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំយានិនផងមុស្រីគីនឌីបិលណានគឺផងញូទទួលកើមងពូសាមណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉សាឡាំផងញូទទួលកើមងពូបាននបីមហមសលឡោះអាឡៃវ៉ាសឡាំមងពូអមានះនបីមហមសលឡោះអាឡៃវ៉ាសឡាំតាមមងពូតកវ៉ានបីមហមសលឡោះអាឡៃវ៉ាសឡាំណានក៏ប៉ុន្តែក្រំតែផងមុស្រីគីនផងញោអូជឿឡៃឋានៈអតតោណទីជីនបីអតោជីយ៉ាងទទួលសាមអល់ឡោះស៊ុបហានហូវតាអាឡានឹងគឺញូស្ផាត់ផាត់វងញូស្ផាត់ផាត់មូលីយានិនញូអាចប្រៃនៅបមនុស្សរបស់អូតូរទីនេះតែយានិនថ្ងៃមនុស្សគឺញូអាចជឿជារ៉ាស៊ូលជាយ៉ាងនាំសាររបស់អល់ឡោះស៊ុបហានហូវតាអាឡាហូអូយានិនថ្ងៃរ៉ាស៊ូលយានណោមសាណានញោមអាចជំនឿសែអូហកេកងជំនឿផងមុស្រីគីនកងផងយុទុជឿណានមកកែទីពេលដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសឡាំហៅប្រកាសមងគុជាងជានប៊ីកាត់តែនមងគុសាគងអល់ឡោះស៊ុបហានហូវតាអាឡាជូនបបេកាត់ណានតែនណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសឡាំហូតាអ្វាអ៊ីវផមមូស្រីគីនណៅអ៊ីម៉ានជារបស់អល់ឡោះស៊ុបហានហូវតាអាឡាសានានញាក់ໄວផមមូស្រីគីនណានឆ្ងល់ញាក់ໄວផមមូស្រីគីនណានចម្លែកគងអល់ឡោះស៊ុបហានហូវតាអាឡាហ្វីរម៉ានឡាយما لهذا الرسول يأكل الطعام ويمشي في الأسواق
ជានផងញូក៏ហុំនិយាយលេខអាយ៉ាប៉ៃរ៉ូស៊ូលីគឺញូអឺបងមកណានតែញុកបែទីតឡំផ្សេងយ៉ាងនេះយ៉ាងខៃរ៉ូស៊ូលីប៉ៃញុកបងមកណានញុកទៃញុកបែទីតឡំផ្សេងតែគេតែអល់ឡោះសុហានហូវតាអាឡាវហ្វីរម៉ាន់ដៃកែបលអាយឌីបូអានជាអហុមមុនឌីរុមមិនហុមហ្វកាលលកាហ្វីរូនហាដាសៃអ៊ុនអាយជីបមិនដែរញុលៃទុយណូវអំបុស្រីគីនគឺញុឆ្ងល់កងមតាកាំងតែមកបែញុនឹងកាំងកងដាស់ទឿនផងញុនឹងមកកែផងកែហ្វៀតផងកែហ្វៀតនឹងហុំយេលេហេដេសេអ៊ុនអាជីបនេះគឺគឺកងចម្លែកជាកិច្ចកងចម្លែកពីពីតានអឡោះស៊ុបហានហូវតាអាឡាហ្វីរម៉ាឡាកាយម៉ាអិនザរឡោះអាឡាបាសារីមីនឆៃមនុស្សយល់ផងមុជរីគីនផងយំនិយាយឡើយអឡោះស៊ុបហានហូវតាអាឡាទីហូអូបតុនទីងោមនុស្សាមងាកេអាសាតានអឡោះស៊ុបហានហូវតាអាឡាកោបតតាំងមងអកេតមងជំនឿផងមុជរីគីនណានអំអឡោះស៊ុបហានហូវតាអាឡាចវ៉ាប់អឡោះស៊ុបហានហូវតាអាឡាឆ្លើយតបអ្នកបាក់ផងញូលេខគុលមិនអិនសាលលគីតាបលាឌីចាអប៊ីមូសានូរ៉ូវ៉ាហូតលលណាសយានអឡោះស៊ុបហានហូវតាអាឡាប្រណប៊ីមូហាំម៉ាត់សលឡោះអាឡៃវ៉សាឡាមឆៃតាអ្នកបាក់ផងមូស្លីគីនវើនិយាយអ្នកបាក់ផងមូស្លីគីនលេខវើហើយមូហាំម៉ាត់វើហើយលេខហើយកុំបទុនគីតាមកុំបែមេមនៅបែតាមដំណៃនៅពីមូសាហងណូរហងចញ្ញាទាំងហពុហិតយាអន្តរមនុស្សានោះទាំងនៅពីមហម្មសលឡោះអាឡៃវ៉ាសឡាមហុចរីតាទីងោផងមូស្រីគីននោះហងចរីតាចរីតានៅពីនៅពីទាំងរសូលរសូលទាំងហកេកេកុំមតេទីអន្តរាផងកាត់មណឡេផងណប៊ីណប៊ីតឡាវតែនរសូរសូតឡាវណានហងកោមកាត់មឹងពុកមកចិត្តចៃកោមណកសាកណានតែនស្កេបកោមផងណប៊ីណប៊ីតឡាវណានកោអ៊ីងកាកោអ៊ីងកាមឹងកេបឹងពុកសាណប៊ីណប៊ីតឡាវណានបឹងរីសាឡាណប៊ីណប៊ីតឡាវណានកុំផងកោមតឡាវហូបយេឡៃកុំអឡោះស៊ុបហានវតឡាវហ្វីរម៉ាន់ឡាអ៊ីនអន្តុមអ៊ីឡាបាសរមិស្លូណាអានញ៉ឡៃទីមតាអបហ្នឹងទំពីកាបលេងកាន់តែជាមនុស្សយកាផងកៅវិញណាកាលតឡាហុមរូស៊ូលហុមអ៊ីនណះណូអ៊ីឡាបាសរមិស្លូគុំវឡាគិនអឡឡាហាយាមុនអាឡាមៃយាឆាអ៊ុមិនអ៊ីបាឌីយានរ៉ូស៊ូរ៉ូស៊ូតឡាវក៏ហុំយេណប៉ះអងកុំផងកាត់លេខស្ពែពែផងកៅនេះគឺជាមនុស្សាមណិលេហុំតើអផងកៅនោះលើកឡើងតែជាមនុស្សាយកកកងទៅទុកពីហើយក៏ប៉ុន្តែអល់ឡោះស៊ុបហានហូវតាអាឡាហូវបំមូលីហៃហ្គាមមណិលេបំមូលីទីងោហៃហ្គាមគងអល់ឡោះស៊ុបហានហូវតាអាឡាខានមឹងពលិនយូណានមកកា
Nabi dan Rasul-Rasul tumpih dan setai ke manusia. Dan ria basan ke Rasul hukum manusia o Rasul dan ke malaikat wak ia dan nyu ai pat pau mengkul bomnang risalah kong Allah Subhanahu wa taala tuan au ko yo ke ko yo manusia nan ku nyu ai tui malaikat ho boleh manusia ku ho ai ngak tui malaikat ho ia nan tai mai api nai Allah Subhanahu wa taala tuan atau chatten yang kong pan risalah yang kong ta ba nan chim malaikat yen nan ngak pai manusia nan ku nyu to ta song sai subah kong Allah Subhanahu wa taala hu firman lai walau ja'alnahu malakan la ja'alnahu rajulan wa la labasna 'alaihim ma yalbisun ana nyu lai ten dia lai pi lai kau chiang nabi dan rasul nan ti malaikat yen kau akan ngak nyu ji sauga lekai mana lai yo kom rusai gai wala labasna alaihim ma yalbasun yen ngak puai bomphon phong yo tumpi kau hai ti ngok phong yo tumpi kau yen an phong yo to ta yul chalam phong phong musyrikin nan to ta yul chalam phong ten te thao lae phong musyrikin phong yo tumpi kau ma tutul keun lae nabi ibrahim nabi ismail nabi musa alaihi wassalam nan te pelan phong kat sat tai ki rasul ten phong kat ki chum ne sa tumpi yen an ហោមូស្រីគីននឹងក៏ហៅចលែនអន្តោគេអន្តោបច្ចមៃទីងក់លឿងណានអក៏មឹកសុបហកៃកែក៏បាត់ដំសុបហកៃកែកងផងយោលែកអល់ឡោះស៊ុបហានហូតាឡានានទីហៅហៃកងប៉ាន់ឬសាឡាអូគេແລະແລະມັນແລະອັນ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 ອັ
يلان هون لا الله سبحانه وتعالى انهم تا بيه يان كون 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 بن فون كون ما لا بن فون كوروش فون كون هو بام تا بن كوروش انا اوكي بلنا الله سبحانه وتعالى جون chặt thành chia rõ số lần cho nên Allah subhanahu wa ta'ala ông ta bị hợp thế cho nên nếu bạn phòng nhau hùng dậy lại lâu là nuzzila hadha al-Qur'an ala rajulin min al-qaryatayn azim mà nên như là dạng kế chân hộp thuân Qur'an đi tình ngộ sợ gà là cay bằng tòa play đi không mù lì ổ không phong ổ mà này như là play mà cách tên tội dấu khí chân Allah subhanahu wa ta'ala hù gọt gàng con phong gàng con hộ bòm ta gàng con ổng nai bằng tòa play đi đó nào Allah subhanahu wa ta'ala ngạc chìa rasul tao tanh tanh chìa rasul tên nà bì ổ
إذا الله سبحانه وتعالى قام جواب ربنا بعضهم مشركين لك أهم يقسمون رحمة ربك أذا كان هون يطبي كان في أجام كم ببها بو غنب غنم بو حيوك أنا يلاك وحي تان قرآن تان بو جين جين نبي تان رسالة نن يعني تن بي نن جي رحمة الله سبحانه وتعالى جي بو غنب غنم من الله سبحانه وتعالى تان الله سبحانه وتعالى لن تاو thao lai yabai Allah subhanahu wa ta'ala bukha rahmat nan ten lebi lai Allah subhanahu wa ta'ala chai nan ten hong hai kong Allah subhanahu wa ta'ala bukhai ten hong hai kong Allah subhanahu wa ta'ala khat ten baharam mung rahmat nan Allah subhanahu wa ta'ala firman lai Allahu a'lamu haythu yaj'alu risalata Allah subhanahu wa ta'ala thao lai lebi lai Allah subhanahu wa ta'ala chai رسالة نيو مكا فو مشركين نن قا هو دوي نتو سبحان كاي كي كنت سبحان كي فو مشركين نن جاي لأ نيو قوة تاي ارجي رسول نن كي مكتاو تنجا كون غان كون هو ام ناك تان هو قن سا tên hồ tập ai yên nâng gai nhớ hồ gặp ông ga tên nhục bè nâm tê gần ôm nhôm tê gần hồ kê tử vô chung với nhau không phải tên mà mạnh nhục bè lông xa như tổ kê băng thông mặt à yên nâng mà mạnh anh chia ra xuống yên nâng phong nhau chập đâm phải nhé nhau chập đâm về sư bà hát mà kẹt قال الله سبحانه وتعالى فرمانا لولا أنزل إليه ملك فيكون معه نظيرا نحن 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 أو يلقى إليه كنز أو تكون له جنة يأكل منها وقال الظالمون إن تتبعون إلا رجلا مسحورا ينن يبون مشكين يلاك يلاك يوكي كان الله سبحانه وتعالى كتن رسولا جيغان كون هو تب عالو جيغان كون الله سبحانه وتعالى بيكم نام ឬក៏ហូបពើនពកយ៉ាវលោអន្តោយោបឹងតែនអង្កអង្កងគុំសន្តមណានយុមជាណបអង្កងគុំអ៊ីម៉ានជាណបអល់ឡោះសុបហានូតាអាឡាអង្កងគុំទុយណពីមហាម៉ាត់សរ៉ាឡោអាឡៃសាឡាមឡេទីមតាអោផងទុងពីកៅណានយុទុយម្លៀងកាន់តាសៅកាលកៃគុំយ៉ាវហុនណកុំគុំយ៉ាវសេហិតយានណទេថាយលៃណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមគឺអល់ឡោះសុបហានវតាអាឡាជូនណៅអន្តមនុស្សទាំងពីរអន្តមនុស្សមនុស្សពងមនុស្សខែនតែមនុស្សទឹកសាយតែអន្តទិសកាតែកែកែមទិសកាយានណណាប៊ីឡៃអល់ឡោះសុបហានវតាអាឡាចាត់តាំងរ៉ាសូលណានជាតាវជាយ៉ាងហោអំណាចជាយ៉ាងហោបនសាក់ក្លងណាន
ហ្គេងកុងទុនខ្សាយតៅហ្គេងកុងសិតថាប់ហ្នឹងគឺហូមឹកហ្វៃតេមឹងនប៊ីមហាម៉ាសឡឡោះអាឡៃវិសឡាមអូយើងនឹងមនុស្សមនុស្សទូទៅយើងនឹងអឺបានដែរយល់ទេយើងហូជាហូបប្រយោជន៍អសោះមឹងរីសាឡានប៊ីមហាម៉ារីសាឡាអល់ឡោះស៊ុបហានតាអាឡាកុងទុនកុងចាត់តាំងមេប្លៃនប៊ីតេរ៉ាស៊ូលឡាយានិនដែលអល់ឡោះស៊ុបហានតាអាឡាហូជាវបណបផងមុស្លីគីនទីងអកេផងផងញោមកាន់ហោឡេមហាម៉ាសឡឡោះអាឡៃវិសឡាមជារ៉ាស៊ូលយានិនយូជីគុបកនជាគឺគុបកនអន្តោជាវបណបអកេកងផងញោមស៊ុបហាស៊ុបហាកងសង្ស័យនឹងក៏យោអពៀនឡៃអល់ឡោះស៊ុបហានហូតាអាឡាងាក់ណពីជាតាវជាកែហោអំណាចទាំងហូតបអៃឡូយានិនញោណាហ្វីមឹងពុតាំងសាអល់ឡោះស៊ុបហានហូតាអាឡាអន្តោមនុស្សទូទៅកយោកូលដៃមណាឡៃកូលអៃរីសាឡាកូលដៃសាអល់ឡោះស៊ុបហានហូតាអាឡានេះគឺអន្តោមនុស្សទូទៅយានិនទីពេលដែលអល់ឡោះស៊ុបហានតាអាឡាជោបទីងោស៊ុបហានទីងោពុសងសាយផងមូស្លីគីននឹងគឺផងញោក៏ហោឈៀនណតោះស៊ុបហានកែកែតែនផងញោគឺញុដោកមឹងនប៊ីមហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាមមឹងអាយ៉ាត់អាយ៉ាត់កងញូខិនប្រឆាំងញូខិនងាក់ពេលនប៊ីមហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាមណាស់ឡាញោយានិននប៊ីមហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាមក៏ហោមណាកសះផងញោតែនអ៊ីនសាឡោះមណាកសះណានអកាមេតាលពីមេរៀនកណាប់ណាអ៊ីនសាឡោះយានិនមេរៀននេះគឺប្រៃស្លាក់តាមីកាប្រែកាន់តំកៅមេរៀនកណាប់ណាអ៊ីនសាឡោះវ៉ាសឡឡោះអាឡានប៊ីណាមូហាំម៉ាត់